សូមជម្រាបសួរស្វាគមន៍មកកាន់ Channel Love You សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់យើងខ្ញុំសូមអរគុណតាមពិតអញ្ចឹងសោះក្មេងស្រីដែលបានចេះប្រមាថខ្លាំងៗលើតារាចម្រៀងទេពបុព្រឹកចាការពិតគឺចាតារាចម្រៀងទេពបុព្រឹកក្រោយរងនៅភាពអាម៉ាស់លើករណីជនសង្ស័យកົບកំពុងស្រាទៅលើខ្លួនចាខណៈដែលកំពុងច្រៀងរួចមកបានធ្វើឲ្យនាងមានអារម្មណ៍តក់ស្លុតនិងមានភាពភ័យខ្លាចជាខ្លាំងចារហូតដល់នាងមិនហ៊ានសូម្បីតែប្រើប្រាស់ទូរស័ព្ទនិងលេង Facebook ទៀតផងជាពិសេសរាល់កម្មវិធីផ្សេងៗគឺត្រូវបានលុបចោលវិញទាំងអស់ចំពោះហេតុការណ៍ដែលបានកើតឡើងនេះចាពេលនេះតារាចម្រៀងទេពបុព្រឹកកំពុងតែមិនទាន់បានដោះស្រាយនៅលើករណីនេះរួចផងស្រាប់តែមានគណនី Facebook មួយឈ្មោះថាមីតូចចាបានបង្ហោះសារជាច្រើនដែលមានអត្តន័យជេរប្រមាថជាខ្លាំងទៅដល់កញ្ញាទេពបុព្រឹកចាដែលបានសរសេររៀបរាប់ថាមីចុយម្រាយអើយគ្រាន់តែគេគប់កំប៉ុងស្រាប៉ុណ្ណឹងធ្វើជារឿងធំទៅកើតសួរថាមិនដែលសុកសុកចាគេទៅធ្វើបែបហ្នឹងទេមកពីមីចុយម្រាយថ្ងៃនឹងដែរថ្ងៃមកយូរហើយហើយម្ចាស់ហាងសុំឲ្យថ្ងៃចាប់រង្វាន់ឲ្យភ្ញៀវសិនចាំឲ្យថ្ងៃច្រៀងតែថ្ងៃមិនព្រមត្រូវបែបនេះហើយទើបវាសមមុខថ្ងៃចានេះគឺជាសារចាដែលគាត់ជេរប្រមាថទៅដល់ចាកញ្ញាទេពបុព្រឹកចាគឺរឿងធ្ងន់ធ្ងរបន្តិចមែនចាសូម្បីតែនាងខ្ញុំអានក៏រឿងស្រីវមាត់ដែរចាដោយឡែកជុំវិញសារជេរប្រមាថខាងលើបានធ្វើឲ្យមហាជនជាច្រើនមានការហួសចិត្តជាខ្លាំងនិងមានមហាជនមួយចំនួនបានបញ្ចេញជាមតិយោបល់ថាមកពីនាងចង់ល្បីទើបឆ្លៀតឱកាសនេះផុស Facebook លក្ខណៈបែបនេះតែម្ដងជាមួយគ្នានេះដែរចាក៏មានគណនី Facebook មួយឈ្មោះចាប៉ៃប៉ៃចាប៉ៃប៉ៃហួរក៏បានចេញមុខអះអាងថាម្ចាស់គណនីខាងលើនេះគឺខ្លែងខ្លាយចាដោយបានសរសេររៀបរាប់បញ្ជាក់យ៉ាងដូចនេះថា account ទាំងនេះគឺជា account ខ្លែងខ្លាយចាវាគំរាមខ្ញុំថាវានឹងធ្វើបាបបងប្រុសខ្ញុំហើយនឹងក្មេងស្រីម្នាក់ដោយប្រើវិធីដូចខាងក្រោមចាខ្ញុំឆ្ងល់ណាស់សន្តានអ្នកនៅជាមនុស្សទេពុកម៉ែអ្នកមានដែលបដៅថាកុំឲ្យធ្វើបាបគេទេឬអ្នកសប្បាយនៅពេលដែលឃើញគេវិនាសអាចទេបើប្រទេសកម្ពុជាមានច្បាប់ដែលអាចចាប់បានអ្នកហែក account ឲ្យដាក់ទោសឲ្យសមនឹងទង្វើចាដែលបានធ្វើចាគួររំលឹកផងដែរថាចំពោះហេតុការណ៍ដ៏កក្រើកនេះគឺមានការភ្ញាក់ផ្អើលចានៅថ្ងៃទី25ធ្នូចានៅវេលាម៉ោង10នៅចំណុចហាងសមុទ្រចាដែលនៅជិតមន្ទីរពេទ្យកុមារជាតិចានាងខ្ញុំសូមមិនរៀបរាប់ច្រើនចាពីហេតុការណ៍នេះទេពីព្រោះហេតុការណ៍នេះគឺថាមានចាមានព័ត៌មានជាច្រើនអីចាចានេះសិតតែជារូបភាពចាដែលគាត់បង្ហាញថាaccount คล้ายคล้ายចាអញ្ចឹងបានចេះតែឆ្ងល់ថាហេតុអីបានជាគេចាគេគ្រប់គ្រងកញ្ញាទេបុព្រឹកដូចគ្នាហេតុអីបានជាក្មេងស្រីម្នាក់ហ្នឹងគាត់មកជេរហើយគាត់មិនមែនរិះគន់ធម្មតាបងប្អូនគឺជេរម្រាយយកម្ដងតែម្ដងចាឲ្យអ្នកណាមិនខឹងចាឲ្យមនុស្សជាច្រើនក៏គិតថាជាគាត់តែតាមពិតគឺមានការបញ្ជាក់គឺជា account คล้ายๆទេចាចាឲ្យគាត់គាត់និយាយថាប្រហែលជាគាត់អត់ទាន់ដឹងទេចាបើតាមដែលនាងខ្ញុំដឹងគឺការដែល hack account ចារបស់បុគ្គលណាមួយហើយយកទៅ
ផុសអីផ្ដេសផ្ដាសអញ្ចឹងចាគឺយើងអាចមានសិទ្ធិប្តឹងបានតើចាដោយសារតែមានមនុស្សជាច្រើននេះហើយក៏ធ្លាប់បានប្តឹងចាប៉ុន្តែពួកគាត់សិតតែអ្នកធំអញ្ចឹងសម្រាប់បងប្អូនប្រជាជនសាមញ្ញធម្មតានេះខ្ញុំមិនដឹងថាគេតើគេទទួលពាក្យបណ្ដឹងយើងឬអត់ទេគឺអាចប្តឹងបានចាប្តឹងទៅខាងណាទេនេះខ្ញុំភ្លេចដែរហ្នឹងគេហៅថានិយាយរួមទៅមានបងប្អូនប្រហែលជាមានបងប្អូនគាត់ស្គាល់អញ្ចឹងបងប្អូនជួយខមមិនប្រាប់ខាងក្រោមផងថាប្តឹងទៅខាងណាហើយតើយើងជាបុគ្គលធម្មតាអញ្ចឹងតើអាចប្តឹងបានឬអត់ពីព្រោះកន្លងមកគឺមានអ្នកធំអ្នកធំគាត់គេហែក account ពួកគាត់ច្រើនហើយគាត់ក៏ប្តឹងចានឹងមានអ្នកខ្លះគឺចាប់បានផងដែរអគុណនេះគឺមានវីដេអូទៀតអញ្ចឹងយើងទៅតាមដានវីដេអូគាត់បកស្រាយចាជំនឿសួរតូចណានេះ account Facebook មួយនេះគឺ account real របស់វាណាប្រហែលជាមើលច្បាស់នេះ account real របស់វាប៉ុន្តែមានអ្នកយករូបវាណាយករូបវាទៅ fake account ហើយចេបងស្រីទេបព្រឹកណាអញ្ចឹងខ្ញុំចាញ់មកណែ live ដើម្បីការពារបងអូនស្រីខ្ញុំព្រោះគាត់អត់បានធ្វើរឿងនឹងទេគាត់ខ្ញុំឃើញព្រឹកខ្ញុំក្តៅក្រហាយភ្លាមហ្មងយកសាច់ញាតខ្ញុំយកមកលេងសើអញ្ចឹងណានេះហើយលេងផ្លាស់មកហ្មងហើយផងហើយដឹងតែសេស្តេតធមអីចេបងស្រីទេបព្រឹកចូលហ្មងណាក្រៅក្ហាយថ្ងៃនេះឡាយឲ្យស្រីប៉ាវវិញកោះពេជ្រហ្មងចេលេងឡើងចេសត្វតាមីជួយម្រៃអើយគ្រាន់តែគេគប់កំពុងស្រាប៉ុណ្ណឹងសោះធ្វើជារឿងភូមិតកើតសួរថាមិនដែលសុកសុកគេទៅធ្វើរឿងបែបហ្នឹងទេមកពីមីជួយម្រៃថ្ងៃណៃហ្នឹងចឹងនេះគាត់ស្មានសតផ្ញើឲ្យខ្ញុំតបានតែប៉ុណ្ណឹងទេណាប៉ុន្តែនៅមានទៀតនៅមានទៀតអញ្ចឹងខ្ញុំចង់ជម្រាបប្រាប់ថាបើសិនជាបងប្អូនទាំងអស់គ្នាអ្នកដែលបានលាក់អ្នកដែលបានសេះអ្នកដែលបានសេះសេះ account របស់មីតូចហ្នឹងសូមមេត្តាសូមមេត្តាកុំតែស្គាល់តាមគ្នាណាខ្ញុំដឹងថាទាំងអស់គ្នាអត់ដឹងទេប្រហែលជាគិតថាហើយជាគិតថាមែនតើណាប្រហែលជាគិតថាមែនតើប៉ុន្តែ account នេះគឺមានគេ fake you ហើយangry page ចឹងបានអត់ reply chat pro អត់ទេបងមិញនឹងជិះម៉ូតូខ្ញុំឃើញហើយខ្ញុំ reply ហើយណាឥឡូវបងឯងជួយរក account ហ្នឹងឲ្យ send មកឲ្យខ្ញុំទាំងអស់បានហ៎អ្នកដែលចេះ save stepter ហ្នឹងខ្ញុំក្តៅក្រហាយខ្លាំងមែនតែនហ្មងណារឿងរបស់គេសោះហេតុអីក៏ចាំបាច់ fake account ឲ្យធ្វើបែបគ្នាអញ្ចឹងអត់ខ្វះអ្នកឯងអ្នកដែលអ្នកឯងចង់ធ្វើបែបអត់ខ្វះប៉ុន្តែកុំប៉ះពោះសាច់ញាតខ្ញុំកុំប៉ះពោះបងអូនស្រីខ្ញុំនិយាយអញ្ចឹងហ្មងភាពហ្នឹងអ្នកដែលបានឃើញការផុសអ្នកដែលបានឃើញគេផុសចេបងស្រីទេបព្រឹកហ្នឹងអ្នកហ្នឹងជីនៅចិត្តសេះចានៅចិត្តសេះសផ្ទះគាត់នៅក្រួយវត្តកំពង់នៅចិត្តវត្តកំពង់នំអញ្ចឹងអ្នកដែលបានចូលមើលវីដេអូខ្ញុំហើយដែលបានឃើញគេសេះផុសហ្នឹងគឺគាត់អត់ដឹងអីទេអញ្ចឹងកុំយល់ច្រឡំណាកុំយល់ច្រឡំជាមួយគាត់ពួកនេះគាត់សុខសាន្តមកទេលើអត់ស្អីធំទីណាបាងចូលមើលឡើង18អ្នកណាខ្ញុំខំមែនតើមែនណាខ្ញុំខំឡើងញ័រសាច់ហ្មងនិយាយទៅខ្ញុំក្តៅក្រហាយហ្មងខ្ញុំនិយាយមែនរឿងរបស់គេសោះអត់មានអ្នកណាគេចង់ទៅចលក់ទេប៉ុន្តែដូចខ្វះរឿងហ្មងចង់និយាយថាដូចខ្វះរឿងខ្លាំងមែនតើហើយគ្រួសារខាងមីតូចខ្ញុំបញ្ជាក់ប្រាប់ទាំងអស់គ្នាអ្នកដែលធ្វើបាបគាត់ណាអ្នកដែលធ្វើបាបគាត់គឺមិនមែនតែមីតូចទេមកពូជគាត់ហ្មងទាំងម៉ាក់ទាំងប៉ាទាំងអីនិយាយទៅបងប្អូនពូជបងគាត់គឺអានេះ fake ហ្នឹងវាធ្វើបាបទាំងអស់បងវិតាចាហ្នឹងឯងបងស្រីខ្ញុំបងត្រូវជាបងប្អូនខ្ញុំបើសាច់ទៀតដតៃគឺខ្ញុំអត់យកក្បាលខ្ញុំទៅខ្វល់ខ្ញុំមុខខ្ញុំអត់យកមុខខ្ញុំទៅឡាយវីដេអូបចោលញ៉ែតអញ្ចឹងទេខ្ញុំមកធ្វើអញ្ចឹងទេតែខ្ញុំក្តៅក្រហាយណាអត់ការងារធ្វើមែនអត់មានចង់និយាយថាអត់អត់ស្អីអត់ស៊ីលងគួរគួរមកកន្លងពីរខាំដូចគ្នាមែនតែអត់ចេះគិតហូរទៅធ្វើអីផ្សេងតាំងតែអ្នកដែល fake
ាយមកឥឡូវខ្ញុំខលទៅបងស្រីខ្ញុំឥឡូវហ្នឹងក៏បានដែរខ្ញុំក្រៅក៏ហាយខ្លាំងមែនតែនមកវិញហ្នឹងគ្រាន់ខ្ញុំឃើញភ្លាមវាថេកឲ្យខ្ញុំខ្ញុំអត់មាត់ទេខ្ញុំខលប្រាប់វាថាតិចទៀតខ្ញុំត្នេខ្ញុំនឹងឡាយនិយាយទៅរឿងហ្នឹងណាហើយខ្ញុំចេញមកនេះក៏មិនចេញមកថាឡាយហ្នឹងដើម្បីឲ្យចង់ល្បីចង់អីតែខ្ញុំក្រៅក៏ហាយខ្លាំងណារឿងរបស់គេរឿងរបស់បងស្រីតែបើប្រឹកដោះស្រាអត់ទាន់ហើយផងហើយលេងចេញមកវាហ្វេកអាខោនឲ្យវាធ្វើអញ្ចឹងហ្មងបានតាមដានទស្សនាវីដេអូហើយយើងទាំងអស់គ្នាចាគួរតែបានដឹងហើយចាគឺនឹងគាត់ដូចគាត់ប្រាប់អញ្ចឹងគឺអាខោនហ្នឹងគឺមានគេហែកចាហែកហើយយកមកផុសចាជេកញ្ញាទេបុព្រឹកចាកប់កប់មាត់ចាពិភពមិញក៏នាងខ្ញុំបានអាប់ឡូតព័ត៌មាននឹងមួយទៅដែរចាអញ្ចឹងនេះគឺជាព័ត៌មានបកស្រាយថ្មីចាសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំយល់ច្រឡំជាមួយនឹងបងប្អូនស្រីចាបើតាមដឹងគឺបងប្អូននៅម្ដុំសេះសនេះចានៅខាងស្ទឹងមានជ័យចាហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានព័ត៌មានកុំយល់ច្រឡំទៀតអីករណីនេះចានាងខ្ញុំសូមនិយាយបន្តិចបើសិនជាបងស្រីទេបុព្រឹកចាគាត់បានឃើញនេះនាងខ្ញុំយល់ថាអារម្មណ៍គាត់អត់ល្អហើយគាត់ក៏អត់បានចាប់អារម្មណ៍រឿងនឹងដែរព្រោះគាត់នៅលវលដោះស្រាយរឿងម្សិលមួយថ្ងៃហ្នឹងថ្ងៃ25ហ្នឹងបើសិនជាបងស្រីទេបោប្រឹកគាត់ឃើញគាត់ខឹងគឺគាត់អាចប្តឹងប្អូនស្រីបានចាក្នុងករណីហ្នឹងគឺគាត់អាចប្តឹងបានចាដូចជាលោកម៉ៃសគុណអញ្ចឹងគឺដូចថាជេគេនៅលើបណ្ដាញសង្គមស្អីអញ្ចឹងគឺគេអាចប្តឹងបានចាប៉ុន្តែយ៉ាងណាក៏មានការបកស្រាយថាមិនមែនជា account ប្អូនស្រីប៉ិតប្រកាសទេសូមកុំយល់ច្រឡំអរគុណបងប្អូនទាំងអស់គ្នាចាដែលបានតាមដានទស្សនាចានាងខ្ញុំគឺសូមបញ្ចប់ចាព័ត៌មានតកតងជាមួយនឹងចាបងអូនស្រីអាខោនថាមីតូចតែត្រឹមហ្នឹងអរគុណសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់នាងខ្ញុំសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយអរគុណជម្រាបលាជួបគ្នានៅពេលក្រោយ